លោកអ្នកនាងជាទីមេត្រីកំពុងលបីរឿងជីដេវីតបានពៀនប្រាំមួយម្នាក់ឯងស្រាប់តែគេដេញដល់សូរុកពៀនរបស់វណ្ណាមានអីអ្នកគ្រប់គ្រងបង្ហាញបើកភ្នែកធំធំគ្រប់គ្នាកាលពីពេលថ្មីៗនេះប្រិមត្តបានដឹងហើយថាកម្មវិធីប្រកួតពៀនរង្វាន់តន្ត្រី Play Music Award 2023ដែលនាំមកដោយក្រុមហ៊ុន Smart Assista តារាចម្រៀងងួនច័ន្ទដេវីតបានទទួលពានរង្វាន់រហូតដល់6មេអែងក្នុងចំណោមពានសរុបចំនួន14នោះស្របពេលលោកជីដេវីតទទួលបានពានរង្វាន់រហូតដល់ទៅ6មេអែងនោះស្រាប់តែមានអ្នកសួរនាំរកពានរបស់តារាចម្រៀងលោកម៉ាន់វណ្ដាទើបធ្វើឲ្យភ័យមួយដែលជាអ្នកគ្រប់គ្រងតារាចម្រៀងវណ្ដាមិននៅស្ងៀមចេញសារឆ្លើយតបតែម្ដងភ័យមួយមានឈ្មោះថាវណ្ដាសុផតធើ បានបង្ហោះសារនៅលើ Facebook ថ្ងៃទី22មីនាពី2023ដោយបញ្ជាក់ថាឆ្លើយតបទៅកាន់អ្នកសួររកពានរបស់វណ្ដាតោះមកស្គាល់ពីពានរង្វាន់សក្តានុពលរបស់វណ្ដាដែលទទួលបានពីក្រៅប្រទេសទាំង8បញ្ជាក់ពានរង្វាន់ទាំងនេះជាពានរង្វាន់ដែលទទួលបានពីក្រៅប្រទេសមិនមែនក្នុងប្រទេសទេតាមរយៈ រូបភាពនេះធ្វើឲ្យមានការវែកញែកជាច្រើនពិសេសប្រៀបធៀបរឿងពេនក្នុងស្រុកនិងពេនក្រៅស្រុកចំពោះប្រៀបធៀបនេះអ្នកគាំទ្រម្នាក់របស់ពួកគេប្រាប់ប្រាស់គណនី Facebook មានឈ្មោះថាប៊ីម៉ាបានលើកឡើងថាថៃរំលងមួយរឿងអត់បានមែនលោកពួកគាត់នៅក្នុងវិស័យសិល្បៈដូចតែគ្នាទេមានអ្នកល្បីនៅក្នុងស្រុកក្រៅស្រុកវាល្អមានអ្នកពូកែកាន់តែច្រើនកាន់តែល្អបើកចិត្តឲ្យទូលាយជាហ្វេនពិតគេមិនធ្វើអញ្ចឹងទេ ចាកំពុងតែល្បីរឿងលោកជីដេវីតទទួលបានពានប្រាំមួយម្នាក់ឯងក៏មានហ្វេនៗជាច្រើនសួរដេញដោលរឿងពានរបស់លោកវណ្ដាដែលនេះហ្វេនម្នាក់គាត់បានធ្វើការបង្ហាញនៅលើ Facebook Page ដែលជាអ្នកគាំទ្រលោកវណ្ដាដោយបង្ហាញឲ្យឃើញពីពានចំនួន 8 ដែលលោកវណ្ដាទទួលបានពីក្រៅប្រទេសចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតទូនពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា